សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីសម្រាប់កូនបានចិត្ត2ខែអុកសគុណកញ្ញាសម្រុកហាត់ប្រានយករៀងស្លីមមកវិញដោយមានគ្រូបង្ហាន់ក្រោយពីមានផ្ទៃពោះនឹងសម្រាលកូនរួចមកគេសង្កេតឃើញថាកំពូលតារាងចម្រៀងប្រចាំផលិតកម្មរស្មីហងមាសអ្នកនាងអុកសគុណកញ្ញាហាក់ឡើងទម្ងន់ជាខ្លាំងដែលធ្វើឲ្យអ្នកគាំទ្រស្ទើរតែមិនជឿនោះទេយ៉ាងណាមិញស្រាប់តែប៉ុន្មានម៉ោងមុននេះមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គមក្រោយឃើញកីឡាការិនីហែលតឹងកញ្ញាហែមថុនវិទីនីបង្ហោះរូបថតមួយសន្លឹកជាមួយអ្នកនាងអុកសគុណកញ្ញាដោយភ្ជាប់ជាមួយ caption ថាម៉ងគេញ៉ាំបាយថ្ងៃតែខ្ញុំជាមួយបងធំដល់ម៉ងបញ្ចេញញើម៉ាក់អូនឆលីស្រឡាញ់សុខភាពនឹងរៀងណាស់ក្រោយពីឃើញបែបនេះបានបង្ហាញឲ្យឃើញថាមុនពេលត្រឡប់មកឆាកសិល្បៈវិញអ្នកនាងអុកសគុណកញ្ញាកំពុងតែសម្រុកហាត់ប្រាណសម្រកទម្ងន់យ៉ាងខ្លាំងដើម្បីយករាងស្លីមពីមុនមកវិញព្រោះថាមួយរយៈធំនេះគីឡូរបស់នាងហាក់កើនឡើងមិនធម្មតានោះទេម្យ៉ាងវិញទៀតអ្នកគាំទ្រក៏កំពុងតែរង់ចាំមើលថាតើសគុណកញ្ញានឹងមានរឿងបែបណាក្រោយពេលឈានជើងចូលសិល្បៈវិញចា៎នៅពេលនេះអ្នកនាងអុកសគុណកញ្ញាបានចាប់ផ្ដើមហាត់ប្រាណវិញហើយបន្ទាប់ពីសម្រាលកូនបានជាង2ខែយើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើអ្នកនាងអុកសគុណកញ្ញានឹងប្រែរូបរាងដូចដើមវិញដែរឬទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា